បាទសូមជម្រាបសួរម៉ែបងប្អូននៅតាមបណ្ដាសង្គម YouTube បាទថ្ងៃនេះផងដែរខ្ញុំសូមនិយាយអំពីការប្រើប្រាស់ម៉ាស៊ីនសម្រាប់ផលិតចំណីសត្វចំណីមាន់ទាជ្រូកក៏ដូចជាត្រីអីជាដើមដែលបងប្អូនគាត់ចិញ្ចឹមរហូតដល់មានកែបមានអីជាដើមអញ្ចឹងណាអញ្ចឹងបងប្អូនអាតើបងប្អូនគួរប្រើប្រាស់នៅម៉ាស៊ីនប្រភេទណាដើម្បីកាត់បន្ថយការចំណាយរបស់បងប្អូនដែលតែងតែទិញចំណីពីទីផ្សារយកមកប្រើប្រាស់ទៅលើសត្វចិញ្ចឹមរបស់បងប្អូនធ្វើឲ្យមានការប៉ះពាល់ទៅដល់អាតុងចំណាយច្រើនអញ្ចឹងធ្វើឲ្យការចំណាយរបស់យើងច្រើនធ្វើឲ្យចំនួនយើងទៀតចឹងដើម្បីកាត់បន្ថយការចំណាយបងប្អូនតែងតែឃើញនៅការនាំចូលពីសត្វមាន់ក៏ដូចជាទាជ្រូកត្រីពីប្រទេសជិតខាងដែលយកមកលក់នៅទីផ្សារនៅប្រទេសកម្ពុជារបស់យើងដែលមានតម្លៃធូរណាចឹងបងប្អូនតែងតែនិយាយថាអូនាំចូលត្រីនាំចូលមាន់ជ្រូកមកលក់នៅប្រទេសកម្ពុជាយើងអញ្ចឹងធ្វើឲ្យយើងលក់មិនចេញហើយគេទិញមកពីក្រៅហ្នឹងវាតម្លៃវាធូរតម្លៃវាធូរធូរខ្លាំងមែនតើអញ្ចឹងយើងលក់តាមគេវាអត់កើតវាអត់ចំណេញអញ្ចឹងមូលហេតុអីបានជាគេលក់តម្លៃធូរបានអញ្ចឹងបងប្អូនដែលមានឆ្ងល់ដែលមានណាគិតកន្លែងហ្នឹងអត់បងប្អូនហ្នឹងហើយតាមមូលហេតុអីអញ្ចឹងមូលហេតុដែលគេអាចលក់មាន់ទាជ្រូកត្រីចូលមកប្រទេសកម្ពុជាយើងបានធូរពីព្រោះគេចេះផលិតចំណីខ្លួនឯងហ្នឹងហើយគេចេះសំចំណីខ្លួនឯងចេះផលិតចំណីខ្លួនឯងគេមានម៉ាស៊ីនផលិតចំណីខ្លួនឯងអញ្ចឹងធ្វើឲ្យសត្វចិញ្ចឹមរបស់គេនឹងឆាប់ធំធាត់ទទួលបានផលលឿនក្នុងរយៈពេលតុងតែ3ខែអីទៅ4ខែគឺគេបានលក់ហើយនឹងសម្រាប់មាន់ស្រែយើងបើមាន់គេចិញ្ចឹមជាមាន់បីសាគឺតាមួយខែកន្លះអីទេមួយខែកន្លះទៅ2ខែគឺគេបានលក់ហើយអញ្ចឹងថ្ងៃនេះខ្ញុំសូមណែនាំឲ្យបងប្អូនឲ្យចេះមានគំនិតឆ្នៃប្រឌិតចេះរៀបចំនៅក្នុងកសិដ្ឋានរបស់ខ្លួនឯងដើម្បីឲ្យកសិដ្ឋានរបស់យើងចេះផលិតចំណីដោយខ្លួនឯងទៅធ្វើឲ្យមាន់ទាជ្រូកត្រីរបស់យើងមានសុខភាពល្អឆាប់ធំធាត់បន្ថយការចំណាយបើយើងចេះផលិតចំណីខ្លួនឯងសំចំណីខ្លួនឯងគឺយើងកាត់បន្ថយការចំណាយធ្វើឲ្យមាន់ទាជ្រូករបស់យើងមានសុខភាពល្អនេះគឺដោយសារអីយើងអត់មានទៅប៉ះពាល់ជំងឺឆ្លងតាមរយៈស្អីមកពីចំណីឬក៏អមមកទេហើយម្យ៉ាងទៀតគឺមាន់យើងស៊ីឆ្អែតមាន់ទាជ្រូករបស់យើងឆ្អែតកាលណាតែឆ្អែតវាមិនមានផលប៉ះពាល់វារឹងពឹងធ្វើឲ្យជំងឺផ្សេងផ្សេងវាមិនមានកើតឡើងនេះហើយជាមូលហេតុដែលគេចិញ្ចឹមមាន់ហើយគេលក់តម្លៃធូរចំណីគេសំខ្លួនឯងអស់តិចមែនតើដូចជាគេដាំពពុះស្មៅ King Grass ណាគេដាំស្មៅ King Grass ស្មៅបរាំងស្មៅអីផ្សេងផ្សេងគេទិញពពុះម៉ាស៊ីននឹងមួយនេះម៉ាស៊ីនប្រភេទនេះ4មុខងារនឹងមួយគេយកទៅវាយស្មៅនឹងម៉ាត់ខ្ទេចគេយកលឿជាមួយនឹងកតក់ណាគេលឿជាមួយនឹងកតក់ទៅណាដើម្បីឲ្យកាត់បន្ថយហើយគេទិញពពុះនេះពពុះវីតាមីននេះណាពពុះវីតាមីននេះខាងខាងខ្ញុំនាំយកមកលក់ទាំងកេះតែម្ដងបាទគឺពពុះវីតាមីនហ្នឹងយកមកផ្សំចូលទៅណា
ជាមួយនឹងកតុកហ្នឹងជាមួយនឹងអាស្មៅហ្នឹងស្មៅហ្នឹងក៏វាមានប្រូតេអ៊ីនខ្ពស់ដែរពួកអាស្មៅ King Crab ហ្នឹងគេវាយទៅម៉ប់ឆឹងដាក់ចូលជាមួយលឺជាមួយកតុកដាក់ជាមួយនឹងអាពពុះនេះម្សៅវីតាមីនហ្នឹងណាអ៊ីអឹមហ្នឹងគឺកាត់បន្ថយការធំក្លិនធ្វើឲ្យមានយើងស៊ីបានច្រើនឆាប់លូតលាស់ធំធាត់លឿនណាអាហ្នឹងគឺយើងគិតទៅថាកតុកយើង1គីឡូថាពេលវាយថាតាមតំបន់ដែលថ្លៃ800អីទៅអញ្ចឹងណាប៉ុន្តែយើងស្មៅ 50% អាកតុក 50% ថាយើងផ្សំម្ដង100គីឡូ100គីឡូយើងអស់90000 1គីឡូ900 100អស់90000អញ្ចឹងយើងអាផ្សំម្ដង100គីឡូយើងដាក់កតុក100គីឡូស្មៅ100គីឡូអញ្ចឹងវាឡើង200គីឡូបើយើងផ្សំអញ្ចឹងវាគិតទៅ900ចែកនឹង2ទៅអញ្ចឹងយើង200គីឡូយើងសល់តែចំណាយត្រឹមតែពាក់កណ្ដាលទេមានថា400ជាង400ជាងនេះ450នេះក្នុង1គីឡូយើងគិតមកទៅថាអញ្ចឹងយើងចំណេញហើយចំណេញបូកជាមួយនឹងវីតាមីនអីយើងទៀតទៅវាយថាស្មើនឹង1គីឡូ500ទៅចុះបើយើងទិញចំណីពីផ្សារមក1គីឡូប្រហែល2000ជាងឧទាហរណ៍ហ្នឹងហើយហើយបើសិនជាយើងមានពោតទៀតយើងវាយស្មៅដាក់កតុកដាក់ស្មៅនឹងដាក់ពោតទៅពោតប្រហែល 30% ស្មៅ 50% ទៅហ្នឹងហើយអឺមកទៀតកតុកអឺ40% អីបូកចូលគ្នាធ្វើម៉េចឲ្យបាន 100% អាហ្នឹងគឺយើងធ្វើឲ្យមន់យើងកាន់តែធំធាត់លឿនតែមទៅទៀតអាហ្នឹងគឺយើងត្រូវតែចេះកែច្នៃហើយដាក់ពួកម្សៅអាប្រូតេអ៊ីនពួកផ្សោពួកវីតាមីនដើម្បីបន្ថែមទៅលើអាពួកស្មៅពួកអីហ្នឹងទៀតហើយមានបងប្អូនខ្លះគាត់អាដាំធ្វើអាងដាំអាសូឡាអាហ្នឹងក៏ជាការកាត់បន្ថយចំណាយមួយថែមទៀតហើយអញ្ចឹងអាបងប្អូនចង់ចេះផលិតចំណីខ្លួនឯងត្រូវតែមានម៉ាស៊ីនមួយសម្រាប់ផលិតចំណីហ្នឹងគឺវាយពពុះវាយម៉ត់ហើយឲ្យគេលើកយើងលើកទៅឲ្យមន់តែម្ដងហ្នឹងហើយអឺឲ្យបងប្អូនតាកតងនឹងតម្លៃម៉ាស៊ីននឹងផ្សេងបងប្អូនអាចចូលមើល link នៅខាងក្រោមដែលខ្ញុំភ្ជាប់ជាមួយនឹង link Facebook page បងប្អូនចុចលើ link ហ្នឹងទៅវានឹងចូលទៅក្នុង Facebook page ហើយអញ្ចឹងបងប្អូនអាចចូលមើលបាននេះនេះគឺជាម៉ាស៊ីនផលិតចំណីក្របម៉ាស៊ីនផលិតចំណីក្របហ្នឹងគឺចេញមកជាក្របតែម្ដងចាំមើលខ្ញុំនាំបងប្អូនមកមើលនេះនេះគឺខាងខ្ញុំតេះឲ្យគេមើលនេះនេះអញ្ចឹងយើងដើរទៅវាចេញមកជាក្របប្រភេទហ្នឹងនេះអញ្ចឹងយើងចង់បានក្របតូចក្របធំយើងដូរកញ្ច្រែងនេះតែងកញ្ច្រែងនេះទៅទៅប្រឡោះតូចវានឹងក្របតូចប្រឡោះធំវានឹងក្របធំហើយណាហើយគ្រឿងបន្លាស់គឺមានគ្រប់គ្រាន់សម្រាប់ម៉ាស៊ីនហ្នឹងអញ្ចឹងបងប្អូនទិញម៉ាស៊ីននេះសម្រាប់បងប្អូនដែលប្រឡេះពោតចិត្តដល់ខែពោតហើយអញ្ចឹងពិបាកក្នុងការប្រឡេះពោតបងប្អូនទិញម៉ាស៊ីនហ្នឹងមួយសម្រាប់ប្រឡេះពោតមួយទៅហ្នឹងអឺសូមអរគុណបាទកុំភ្លេចចុច Subscribe នៅក្នុង Channel YouTube ផងបាទបងប្អូនបានមើលឃើញមើលហើយហើយបងប្អូនមើលតាម Facebook page កុំភ្លេច Like page ផងសូមអរគុណ